ឯកឧត្តមបណ្ឌិតចៃបូរិននិងលោកជំទាវសូផត្រានាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតចែកជូនគ្រួសារវីរៈកងទ័ពនិងបងប្អូនជនភៀសសឹក270គ្រួសារនៅស្រុកតំបៃ។ នៅថ្ងៃទី3ខែមករាឆ្នាំ2026អាយុដំបណ្ឌិតចៅឧរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកដបៃនិងលោកជំទាវសូផត្រាអមដំណើរដោយអាយុដំលោកជំទាវប្រតិភូក្រសួងនិងលោកប្រធានមន្ទីរធម្មការនិងសាសនាព្រមទាំងសប្បុរសជនបាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតចែកជូនដល់គ្រួសារវីរៈកងទ័ពនិងគ្រួសារបងប្អូនជនភៀសសឹកចំនួន270គ្រួសារនៅស្រុកតំបែរខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីអាយុដំលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអាយុដំលោកជំទាវអភិបាលរងខេត្តតំណាងអាយុដំអភិបាលនៃគណៈភិបាលខេត្តត្បូងឃ្មុំព្រមទាំងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ក្នុងឱកាសនោះដែរអាយុដំបណ្ឌិតចៅបុរិនរដ្ឋមន្ត្រីបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខនិងសេចក្តីនឹករលឹកពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតជូនចំពោះក្រុមគ្រួសារវីរៈកងទ័ពជួរមុខដែលកំពុងឈរជើងការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីនៅតាមបណ្ដោយព្រំដែននិងបងប្អូនជនភៀសសឹកជានិច្ចកាលសម្ដេចតេជោសម្ដេចគតិព្រះបណ្ឌិតសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតតែងតែគិតគូរយកចិត្តទុកដាក់ជាប្រចាំពីសុខទុក្ខនិងជីវភាពរស់នៅរបស់វីរៈកងទ័ពគ្រួសារវីរៈកងទ័ពព្រមទាំងប្រជាជនគ្រប់ទីកន្លែងគ្រប់ពេលវេលាឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានគោរពថ្លែងអំណរគុណនិងដឹងគុណដល់វីរៈកងទ័ពវីរៈនគរបាលជាតិជួរមុខកម្ពុជាដែលបានឈរជើងយ៉ាងរឹងមាំការពារបូរណភាពទឹកដីប្រកបដោយភាពអង់អាចក្លាហាននិងសូមឲ្យប្រជាពលរដ្ឋមានជំនឿចិត្តលើរាជរដ្ឋាភិបាលកម្ពុជាដែលតែងតែនៅជាមួយបងប្អូនគ្រប់កាលៈទេសៈនិងគ្រប់ដំណាក់កាលនិងអបអរសាទរវីរៈកងទ័ពទាំង18នាក់ដែលបានវិលត្រឡប់មកកាន់មាតុភូមិនិងជួបជុំក្រុមគ្រួសារជាទីស្រឡាញ់វិញក្រោមកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាព្រមទាំងថ្លែងអំណរគុណចំពោះអាជ្ញាធរខេត្តអាជ្ញាធរក្នុងមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដែលបានជួយមើលថែទំនុកបំរុងគ្រួសារវីរៈកងទ័ពនិងរៀបចំទីតាំងសុវត្ថិភាពជូនគ្រួសារបងប្អូនភៀសសឹកដោយការយកចិត្តទុកដាក់ខ្ពស់អាយុដំបណ្ឌិតរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាក្នុងកាលៈទេសៈដ៏លំបាកនេះស្មារតីរួបរวมសាមគ្គីខ្មែរតែមួយជួយគ្នាក្នុងគ្រាអាសន្នកំពុងផុសផុលឡើងធ្វើឲ្យប្រជាជនកម្ពុជាទាំងក្នុងស្រុកនិងក្រៅប្រទេសរួមគ្នាជាកម្លាំងសាមគ្គីជាតិដ៏រឹងមាំចូលរួមបរិច្ចាគនិងឧបត្ថម្ភស្បៀងអាហារនិងសម្ភារៈប្រើប្រាស់ជូនដល់វីរៈកងទ័ពវីរៈនគរបាលជាតិដែលកំពុងឈរជើងនៅសមរភូមិជួរមុខនិងគ្រួសារវីរៈកងទ័ពវីរៈនគរបាលជាតិព្រមទាំងគ្រួសារបងប្អូនជនភៀសសឹកសម្ភារៈទាំងនេះគឺជាការឆ្លើយតបចំពោះការលំបាកដែលបងប្អូនកំពុងប្រឈមនិងអាចជួយបន្ធូរបន្ថយបន្ទុកនៃការរស់នៅប្រចាំថ្ងៃរបស់បងប្អូនជាបណ្ដោះអាសន្នបានមួយចំណែកទន្ទឹមនឹងនេះឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានអំពាវនាវដល់បងប្អូនទាំងអស់រួមគ្នាជាធ្លុងមួយយ៉ាងរឹងមាំនិងបន្តជឿជាក់លើសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំជាច្រើនរូបទៀតព្រមទាំងជឿជាក់លើវីរៈកងទ័ពវីរៈនគរបាលជាតិជួរមុខដ៏អង់អាចក្លាហានក្នុងការការពារបូរណភាពទឹកដីនិងដែនអធិបតេយ្យភាពកម្ពុជាឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីចៅបុរិនសូមគោរពសម្ដែងនូវការដឹងគុណចំពោះគុណូបការៈដ៏ខ្ពង់ខ្ពស់បំផុតគោរពជូនសម្ដេចតេជោប្រធានព្រឹទ្ធសភារួមជាមួយសម្ដេចធិបតីនាយករដ្ឋមន្ត្រីដែលកំពុងបន្តបេសកកម្មដឹកនាំពីសម្ដេចតេជោដែលជាមគ្គុទ្ទេសក៍ឯកនិងឥស្សរជនកម្ពុជារបស់ជាតិដែលតែងតែរួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋនៅគ្រប់កាលៈទេសៈនិងគ្រប់ពេលវេលាដោយមិនទុកឲ្យប្រជាជនណាគ្រួសារណាឬយោធិនណានៅឯកោនោះឡើយព្រមទាំងបដិញ្ញាការពារអធិបតេយ្យភាពបូរណភាពទឹកដីដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនកម្ពុជាទោះក្នុងតម្លៃណាក៏ដោយគ្រឿងឧបភោគបរិភោគនិងថវិកាជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចធិបតីនិងលោកជំទាវបណ្ឌិតដែលត្រូវបាននាំយកមកចែកជូនដល់គ្រួសារវីរៈកងទ័ពវីរៈនគរបាលនិងគ្រួសារជនភៀសសឹកក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមទឹកត្រីមួយយួរទឹកស៊ីអ៊ូមួយយួរមីមួយកេសសម្លៀកបំពាក់និងថវិកាមួយចំនួនកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល។